យកអារម្មណ៍មួយនឹងអត់បងប្អូនឲ្យតែចិត្តដល់ថ្ងៃចូលឆ្នាំណាអ្វីដែលពួកប្អូនទន្ទឹងរង់ចាំមុនគេនោះគឺ schedule ហោះហើរនឹងតែម្ដងចំពោះការងារជានារីអូតេសមួយអ្វីដែលជាផលវិបាកហ្នឹងគឺប្អូនអាចនិយាយបានថាកំឡុងពេលដែលគេដើរលេងជុំគ្រួសារហ្នឹងគឺយើងទៅហោះនឹងឯងអញ្ចឹងបើសិនជាឃើញ notification ថ្ងៃ14ថ្ងៃ15 16អីហ្នឹងដឹងតែត្រៀមហើយបងប្អូនក៏ប៉ុន្តែធ្វើមិនទេបងប្អូនអើយវាជាការងារដែលយើងស្រឡាញ់ហើយជាទំនួលខុសត្រូវរបស់យើងអញ្ចឹងបើសិនជាយើងហោះចំថ្ងៃហ្នឹងហើយយើងទៅហោះទៅក៏ប៉ុន្តែពេលដែលយើងទៅហោះហ្នឹងក៏ត្រូវប្រាប់អ្នកផ្ទះអីចឹងណាតែបើសិនជាអត់បានទៅលេងចាស់ចាស់ហើយយើងគួរតែផ្ញើកាដូតិចតួចទៅឲ្យគាត់សម្រាប់ថ្ងៃចូលឆ្នាំខ្មែរហ្នឹងហើយរាល់ដងខ្ញុំផ្ញើកាដូតាមតែអមរិត Mobile ទេស្រួលណាស់ដោយសារតែចាស់ចាស់នៅផ្ទះរបស់ខ្ញុំហ្នឹងក៏ប្រើអមរិតហ្នឹងដែរហើយតែមួយផ្លែតហ្នឹងគឺពួកគាត់ទទួលបានកាដូហើយអញ្ចឹងយើងជាកូនចៅកុំភ្លេចណាក្នុងឱកាសអីក៏ដោយក៏យើងត្រូវតែផ្ញើកាដូជូនពួកគាត់ដែរដោយសារតែចាស់ចាស់គឺពួកគាត់ចូលចិត្តធ្វើបុណ្យណាស់អញ្ចឹងបើសិនជាយើងផ្ញើជូនទៅគាត់គាត់យកទៅធ្វើបុណ្យអញ្ចឹងយើងក៏ទទួលបានបុណ្យដែរហើយចំពោះប្អូនវិញទោះជាការងាររវល់មិនក៏ដោយអត់បានទៅឬក៏បានទៅក៏ឆ្លៀតបានផ្ញើកាដូទៅជូនពួកគាត់ដែរអញ្ចឹងចំពោះបងប្អូនណាដែលរវល់ការងារអត់បានទៅផ្ទាល់ទេអាច transfer តាមអមរិតទៅជូនពួកគាត់បានណាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេកុំភ្លេចចូលជួយ follow IG របស់ខ្ញុំផង bye bye.